រដ្ឋសភាជាតិយល់ព្រមឲ្យរដ្ឋាភិបាលកម្ពុជាប្រើច្បាប់ដាក់ពន្ធនាគារលើអ្នកដើរបំពេញវិធានការកូវីដ-19ព័ត៌មានជូនលោកអ្នកដោយ FE រដ្ឋសភាជាតិនៅព្រឹកថ្ងៃសុក្រនេះក្រោមវត្តមានលោកហេងសំរិនដែលជាប្រធានបានសម្រេចអនុម័តសេចក្តីព្រាងច្បាប់ស្តីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 និងជំងឺឆ្លងកាសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតក្រោយអនុម័តរួចភ្លាមរដ្ឋសភាក៏បានបញ្ជូនសេចក្តីព្រាងច្បាប់ថ្មីនេះទៅប្រសិទ្ធភាពដើម្បីត្រួតពិនិត្យបន្តជាច្បាប់បន្ទាន់សេចក្តីព្រាងច្បាប់នេះមិនត្រូវបានបញ្ជូនទៅកាន់ក្រមព្រឹក្សាធម្មនុញ្ញទេពោលគឺត្រឹមតែប្រសិទ្ធភាពនិងបញ្ជូនត្រឡប់មករដ្ឋសភាវិញ ហើយរដ្ឋសភានិងបញ្ជូនទៅរដ្ឋាភិបាលដើម្បីស្នើសុំព្រះមហាក្សត្រឡាយព្រះហស្តលេខាប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការសេចក្តីព្រាងច្បាប់ស្តីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 និងជំងឺឆ្លងកាសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនេះត្រូវបានរដ្ឋសភាកម្ពុជាអះអាងថានឹងក្លាយជាយន្តការមួយដ៏សំខាន់ ក្នុងការកំណត់ពីវិធានការសុខភាពវិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតដែលត្រូវអនុវត្តដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាសាហាវផ្សេងៗទៀតក្នុងពេលបច្ចុប្បន្ននិងអនាគតសម្រាប់រដ្ឋសភាជាតិច្បាប់ថ្មីនេះគឺសម្ដៅការពារអាយុជីវិតពលរដ្ឋលើកកម្ពស់សុខភាពសាធារណៈ និងសន្តិភាពសាធារណៈព្រមទាំងកាត់បន្ថយឲ្យបានជាអតិបរមានៅផលប៉ះពាល់នៃការឆ្លងជំងឺ COVID-19 ចំពោះវិស័យសង្គមនិងសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាសេចក្តីព្រាងច្បាប់ស្តីពីវិធានការទប់ស្កាត់ឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតមានប្រាំមួយចំពោះនិង 18 មាត្រា មួយផ្នែកនៃច្បាប់នេះបានបើកផ្លូវឲ្យរដ្ឋាភិបាលកម្ពុជាអាចចាត់វិធានការបន្ទាន់ដូចជាហាមឃាត់ការធ្វើដំណើរហាមឃាត់ការជួបជុំហាមឃាត់ការធ្វើពាណិជ្ជកម្មនិងហាមឃាត់សកម្មភាពការងារនៅកន្លែងណាមួយមិនតែប៉ុណ្ណោះតាមអនុភាពច្បាប់នេះគឺរដ្ឋាភិបាលកម្ពុជាអាចបិទតំបន់ណាមួយដែលមានការឆ្លងរាលដាលខ្លាំងនៃជំងឺ កូវីដ-19ចំពោះការដាក់ពិន័យនិងដាក់ទោសទណ្ឌវិញគឺច្បាប់ថ្មីនេះតម្រូវឲ្យអ្នកកិច្ចវេសទីការធ្វើចតាលិស័កនិងអ្នកដែលរួចបាសន្ទោសអ្នកដែលលួចរត់ចេញពីកន្លែងធ្វើចតាលិស័កត្រូវពិន័យពី1លានរៀលដល់5លានរៀលប៉ុន្តែនៅក្នុងករណីជនល្មើសនាំជំងឺ កូវីដ-19ទៅចម្លងដល់អ្នកដទៃគឺត្រូវពិន័យពី2លានរៀលដល់10លានរៀល នឹងត្រូវជាប់ពន្ធនាគារពី 6 ខែដល់ 3 ឆ្នាំចំណែកអ្នកកិច្ចវេសពីការព្យាបាលឬលួចរត់ចេញពីកន្លែងព្យាបាលគឺត្រូវពិន័យពី 5 លានរៀលដល់ 20 លានរៀលនិងប្រឈមជាប់ពន្ធនាគារពី 1 ឆ្នាំដល់ 5 ឆ្នាំថែមទៀតក្នុងករណីនាំជំងឺនេះទៅឆ្លងដល់អ្នកដទៃគឺជនល្មើសនឹងត្រូវរងទោសទណ្ដជាប់ពន្ធនាគារពី 5 ឆ្នាំដល់ 10 ឆ្នាំឯណោះ ដែលឡាយអ្នកដែលមានចេតនាចម្លងដល់អ្នកដទៃគឺត្រូវដាក់ពន្ធនាគារពី 5 ឆ្នាំទៅ10ឆ្នាំកាលពីថ្ងៃប្រវត្តិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលបញ្ជាក់ច្បាស់ថាការបង្កើតឲ្យមានច្បាប់នេះគឺដើម្បីអាចអនុវត្តដាក់ទោសទណ្ឌបានទៅលើអ្នកដែលបំពានបម្រាម COVID-19 លោកនាយករដ្ឋមន្ត្រីក៏បានអះអាងដែលថាចំពោះមន្ត្រីនិងអាជ្ញាធរមានសមត្ថកិច្ចដែលបំពានវិធានការ COVID-19 គឺលោកនឹងអនុវត្តវិធានការរដ្ឋបាលដោយបកស្រាយនិងដកដំណែងមុននឹងបញ្ជូនទៅតុលាការដើម្បីកាត់ទោសទៅតាមផ្លូវច្បាប់